ឈប់សម្រាកបានជើងមកដល់ព្រិញនិងមិត្តភ័ក្តិកំពុងរៀបចំចេញដំណើរទៅលេងនៅក្នុងព្រៃអេនេះពួកឯងរៀបចំអីវ៉ាន់រួចហើយឬនៅណែកុំយឺតយ៉ាវពេកបញ្ញាបន្តិចទៅអូខេរួចឥឡូវហើយចាំបន្តិចសិនតើត្រូវហើយព្រិញថ្ងៃនេះយើងគិតនាំគ្នាទៅលេងនៅកន្លែងណាហ្នឹងអូគូទៅលេងនៅក្នុងព្រៃណោះសំឡាញ់ទៅកន្លែងដែលពួកយើងមិនធ្លាប់ទៅពីមុនមកអូអញ្ចឹងអូបើគ្រប់គ្នារួចរាល់ហើយយើងឆាប់ចេញដំណើរភ្លាមតើតោះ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 ព្រិញនិងមិត្តក៏ធ្វើដំណើរចេញទៅធ្វើដំណើរមួយស្របក់ធំពួកគេក៏ដើរមកដល់ក្នុងព្រៃជ្រៅណែនេះយើងមកដល់ព្រៃជ្រៅហើយណាហើយនេះយើងគិតទៅខាងណាទៀតទៅអូនៅខាងមុខនោះមានផ្ទះមួយខ្នងយើងនាំគ្នាទៅសួរនាំគេសិនទៅមើលឡូនតាតោះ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 ជំរាបសួរលោកតាពួកខ្ញុំសូមរំខានសួរលោកតាបន្តិចអឺមានអីចៅមានអីសួរតាក៏ឆាប់សួរមកណាលោកតាហ่าពួកខ្ញុំចង់ទៅលេងប្រាសាទបុរាណនៅក្នុងព្រៃតាលោកតាស្គាល់ដែរទេទៅតាមផ្លូវណាដែរទៅលោកតាអូប្រាសាទបុរាណមែនទេតាស្គាល់តាប៉ុន្តែថាប៉ុន្តែពួកចៅកំទៅទីនោះអីហេតុអីទៅលោកតាមានរឿងស្អីទៅមើលណាលោកតាមានបញ្ហាអ្វីទៅណាហើយព្រោះនៅក្នុងព្រៃនោះមានគ្រោះថ្នាក់ខ្លាំងណាស់នៅម្ដុំនោះសម្បូរទៅដោយសត្វសាហាវជាពិសេសគឺសត្វអសិរពិសព្រៃនោះកម្រនឹងមានអ្នកទៅដល់ណាស់អ្នកដែលធ្វើដំណើរចូលទៅគឺត្រូវត្រឡប់មកវិញទៅហេតុផលផ្សេងផ្សេងពួកចៅកំទៅអីណាអូពួកខ្ញុំអរគុណច្រើនហើយលោកតាចៅសុំលាសិនហើយអឺចៅទៅចុះនេះពួកយើងគួរទៅលេងនៅប្រាសាទនោះឬក៏អត់ណោះប្រញ្ញាគួរឲ្យខ្លាចណាស់សម្លាញ់ខ្ញុំថាពួកយើងកំទៅអីបញ្ញាត្រឡប់ទៅផ្ទះវិញតើម៉ែណៃដំណើរនេះផ្សងព្រេងពេកហើយហើយបថុយបឋានទៀតមិនបាច់ទៅទេអីព្រិញទៅផ្ទះវិញទៅណាខ្ញុំដឹងថាពួកឯងខ្លាចប៉ុន្តែយើងមកដល់ពាក់កណ្ដាលផ្លូវទៅហើយខ្វះតែបន្តិចទៀតដល់គោលដៅហើយយើងគួរទៅសាកល្បងខ្ញុំក៏ចង់ដឹងដែរថាការពិតនៅទីនោះវាយ៉ាងម៉េចណ៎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 ទៅជាមួយគ្នាទៅណាប៉ុន្តែខ្ញុំខ្លាចតែពួកយើងត្រូវជួបនឹងណ៎ហើយចុះខ្ញុំស្ម័គ្រចិត្តទៅជាមួយព្រិញពួកឯងគិតយ៉ាងម៉េចដែរបើឯងទៅទៅហើយនោះខ្ញុំក៏ទៅដែរតែត្រូវប្រយ័ត្នឲ្យមែនទែនណាឡោណាសំឡាញ់តោះយើងប្រញាប់ទៅព្រិញនិងមិត្តក៏បន្តដំណើរចូលទៅក្នុងព្រៃជ្រៅដើរមកតាមផ្លូវស្រាប់តែពូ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 ថប់ណាពូថប់ណាព្រិញវាវាមករកពួកយើងហើយណាអូយវាមកខាហើយពួកឯងយកឈើយកកបិតចេញមកឆាប់វាវាភ្លាមទៅវាវាទៅពួកឯងនៅស្ងៀមកុំខ្លាចកុំធ្វើប្រទេសផ្ដោឲ្យសោះគេមិនបានធ្វើស្អីយើងទេយើងនាំគ្នាដើរទៅមុខទៀតទៅដើរលឿនទៅអើយខ្ញុំសុំដើរមុខគេម្ដងហើយ
គ្នាយើងប្រយ័ត្នបន្តិចណាបើបានជួបពស់ទៀតត្រូវដាវវៀងចេញឲ្យឆ្ងាយកុំឲ្យពស់ចុកពួកយើងបានខ្ញុំដឹងហើយព្រីងតោះពួកយើងដើរលឿនទៅមួយស្របក្រោយមកពួកគេក៏បានមកដល់ប្រាសាទបុរាណដ៏ចំណាស់មួយដែលស្ថិតនៅក្នុងព្រៃដ៏ជ្រៅអាយ៉ាពួកយើងមកដល់ហើយប្រាសាទបុរាណនៅទីនេះពិតជាស្រស់ស្អាតខ្លាំងណាស់មេណៃកូលែនពួកយើងធ្វើបានហើយនៅទីបំផុតពួកយើងបានមកដល់គោលដៅហើយយើងអាចជំនះឧបសគ្គនិងភាពភ័យខ្លាចបានហើយចូលគ្រប់គ្នាកុំចោះចាញ់កុំខ្លាចគ្រាន់តែឮពាក្យគេថាដរាបណាពួកយើងមានស្មារតីរឹងប៉ឹងមានចិត្តអំណត់យើងប្រកាសជាធ្វើបានឲ្យតែយើងមានចិត្តល្អមិនបៀតបៀនគេក៏មិនធ្វើស្អីយើងដែរគ្នាដឹងហើយសម្លាញ់គ្នាលែងភ័យខ្លាចហើយមើលប្រាសាទនោះតើចម្លាក់ក្បោះក្បាច់រចនារស់រវើកពិសេសល្អណាស់តោះពួកយើងនាំគ្នាចូលទៅមើលឲ្យចិត្តបន្តិចតើល្អល្អល្អគ្នាទៅមើលដែរស្មារតីរឹងប៉ឹងការតស៊ូព្យាយាមអាចយកឈ្នះភាពភ័យខ្លាចនិងឧបសគ្គគ្រប់យ៉ាងបានសូមរងចាំទស្សនាវគ្គបន្តព្រោះតាទីឆ្ងាញ់កាន់តែញ៉ាំកាន់តែជាប់ចិត្ត